ចា៎នាងខ្ញុំសូមអនុញ្ញាតគោរពនិងជម្រាបសួរបងប្អូនប្រិយមិត្តដែលចូលមកកាន់ការផ្សាយរបស់នាងខ្ញុំហើយក៏សូមអរគុណសម្រាប់ការគាំទ្រនៅរាល់វីដេអូរបស់នាងខ្ញុំកន្លងមកផងដែរពេលនេះដែរនាងខ្ញុំសូមពំនាំយកនៅការស្ថាបនាផ្លូវរបស់អញ្ញាធិអប្សរានៅទឹកដីក្រុងអង្គរនៅមិនចៃជូនបងប្អូនទាំងអស់គ្នាអញ្ចឹងកុំឲ្យខាតពេលយើងទៅតាមតាំងទាំងអស់គ្នា ដំណើររីករាយផ្លូវមុខប្រាសាទអង្គរស្ថាបនារួចរាល់ហើយពិតជាស្រស់ស្អាតខ្លាំងណាស់ទីបំផុតអាញាធរជាតិអប្សរាបានរៀបចំចាក់កៅស៊ូអ៊ុតផ្លូវមុខប្រាសាទអង្គរវត្តរួចរាល់ជាស្ថាពរហើយធ្វើឲ្យសោភ័ណភាពបរិស្ថាននៅតំបន់អង្គរកាន់តែមានភាពស្រស់ស្អាតនិងទាក់ទាញជាខ្លាំងនេះបើតាម ទំព័រFacebook page របស់អាញាធរអប្សរាបានឲ្យដឹងនៅថ្ងៃទី30ធ្នូឆ្នាំ2020នេះតាមការបញ្ជាក់ពីអាញាធរជាតិអប្សរានារយៈពេលចុងក្រោយនៃឆ្នាំ2020នេះបើទោះបីជាមានការរំខានដោយសារជំងឺកូវីដ-19យ៉ាងណាក្តីតែការអភិវឌ្ឍក្នុងតំបន់រមណីយដ្ឋានអង្គរពិសេសនៅបរិវេណខាងមុខប្រាសាទអង្គរវត្តមានការរីកចម្រើនទៅមុខជានិច្ច ដូចជាការរៀបចំចំណតរថយន្តថ្មីទីលានបដិសណ្ឋារកិច្ចតូបលក់ដូរការដាំដើមឈើចម្រុះនិងដាំស្មៅលម្អដែលបង្កើតឲ្យបរិស្ថានខាងមុខនេះមានភាពបៃតងគួរជាទីទេសនាសម្រាប់ទេសចរគ្រប់រូបចាអរគុណណាស់បងប្អូននេះគឺជារូបភាពដែល គេហទំព័រអប្សរាបានផ្ដិតយកដើម្បីចែកជូនបងប្អូនភ្ញៀវទេសចរក្នុងស្រុកក៏ដូចជាភ្ញៀវទេសចរអន្តរជាតិផងដែរអញ្ចឹងសូមបងប្អូនកុំភ្លេចណាយើងទៅលេងនៅទីក្រុងអង្គរទាំងអស់គ្នាចា៎ហើយឥឡូវនេះគឺមានផ្លូវងាយស្រួលខាងមែនទែននៅអាញាធរអប្សរាគាត់បានចា៎ធ្វើជាផ្លូវកស៊ូរួចរាល់អស់ហើយអញ្ចឹង ក៏សូមបញ្ចប់ព័ត៌មានត្រឹមនេះហើយបើសិនជាបងប្អូនពេញចិត្តនៅការចែករំលែករបស់នាងខ្ញុំសូមកុំភ្លេចជួយចុច like subscribe share comment និងសញ្ញារូបគណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗពីនាងខ្ញុំបន្តទៀតនាងខ្ញុំសូមអនុញ្ញាតអធិស្ឋានអភ័យទោសរាល់កំហុសដោយប្រការណាមួយហើយពេលនេះនាងខ្ញុំសូមអនុញ្ញាតគោរពនិងជម្រាបលាបងប្អូនតែត្រឹមប៉ុណ្ណេះ